នៅក្នុងឱកាសអញ្ជើញចូលជួបសម្ដែងការគួរសមជាមួយឯកឧត្តមខៀវកញ្ញារិនរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2021លោកគឹមហុងជុននិងលោកបុកជុងស៊ូជាជំនួយការឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានកម្ពុជាទទួលបន្ទុកផ្នែកច្បាប់និងបច្ចេកទេសប្រព័ន្ធឌីជីថលនៃក្រសួងព័ត៌មានបានធ្វើរបាយការណ៍ជម្រាបជូនពីលទ្ធផលស្ដីពីគម្រោងកិច្ចការងារមួយចំនួនបន្ទាប់ពីរុកលោកទាំងពីរនាក់ប
ួបពិភាក្សាការងារជាមួយរដ្ឋាភិបាលកូរ៉េតាក់ទងទៅនឹងគម្រោងកិច្ចការងារមួយចំនួនពាក់ព័ន្ធជាមួយក្រសួងព័ត៌មានកម្ពុជាហើយជាមួយនេះលោកជំនួយការទាំងពីររូបដែលជាជនជាតិកូរ៉េក៏បានស្នើជាមតិយោបល់ពីឯកឧត្តមរដ្ឋមន្ត្រីឃីវកញ្ញរិទ្ធដើម្បីមានរបាយការណ៍បន្តទៀតសម្រាប់អនុវត្តកិច្ចការងារឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានចាត់ទុករបាយការណ៍មួយចំនួនដែលជំនួយការកូរ៉េទាំងពីររូបគឺលោកគីមហុងជុននិងលោកបុកយុងស៊ូជំរាបជូននាឱកាសនេះគឺជាលទ្ធផលល្អក្នុងជំហានដំបូងហើយក៏ជាផ្នែកមួយដ៏សំខាន់ក្នុងការបន្តទៅជំហានបន្ទាប់នៅក្នុងកិច្ចការងារនៃកិច្ចសហការរវាងរដ្ឋាភិបាលសាធារណរដ្ឋកូរ៉េនិងរដ្ឋាភិបាលក៏ដូចជាក្រសួងព័ត៌មានកម្ពុជាឯកឧត្តមខៀវកញ្ញរិទ្ធបានជំរុញលើកទឹកចិត្តដល់ជំនួយការទាំងពីររូបដែលទទួលបន្ទុកផ្នែកច្បាប់និងបច្ចេកទេសប្រព័ន្ធ Digital នៃក្រសួងព័ត៌មានកម្ពុជាត្រូវធ្វើយ៉ាងណាឲ្យមានកិច្ចសហការនិងទំនាក់ទំនងល្អជាមួយក្រុមភាគីពាក់ព័ន្ធដើម្បីជំរុញឲ្យកិច្ចការងារទទួលបានលទ្ធផលល្អដោយឡែកនៅព្រឹកថ្ងៃទី19ខែមករាឆ្នាំ2021ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិនបានទទួលជួបនឹងទទួលអំណោយជាម៉ាស់និងចែកលាងសម្អាតមេរោគពីសប្បុរសជនគឺលោកស្រីខៃណារិននិងក្រុមគ្រួសារនាយទីស្តីការក្រសួងព័ត៌មានដើម្បីទុកសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃក្នុងការការពារកុំឲ្យឆ្លងមេរោគ COVID-19 នៅក្នុងឱកាសនោះលោកស្រីខៃណារិនមានប្រសាសន៍បញ្ជាក់ថាអំណោយទាំងនេះទោះបីមានចំនួនតិចតួចក្តីតែជាទឹកចិត្តសប្បុរសធម៌ក្នុងការចូលរួមចំណែកជាមួយរដ្ឋាភិបាលតាមរយៈឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិនរួមទាំងថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងព័ត៌មានក្នុងយុទ្ធនាការការពារប្រយុទ្ធប្រឆាំងការឆ្លងរីករាលដាលនៃជំងឺ COVID-19 តាមរយៈការវាស់កម្ដៅពាក់ម៉ាស់និងលាងសម្អាតដៃជាប់ជាប្រចាំឲ្យស្របតាមវិធានការនានាដែលក្រសួងសុខាភិបាលបានដាក់ចេញក្នុងការរួមគ្នាអនុវត្តឲ្យមានប្រសិទ្ធភាពឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិនបានសម្ដែងនូវការអរគុណចំពោះលោកស្រីខៃណារិននិងក្រុមគូសាដែលមានទឹកចិត្តចំណាយថវិកាផ្ទាល់ខ្លួនដើម្បីទិញម៉ាស់និងជែលលាងដៃសម្អាតមេរោគយកមកប្រគល់ជូននាឱកាសនេះស្របពេលដែលក្រសួងព័ត៌មានកំពុងត្រូវការជាចាំបាច់ក្នុងការប្រើប្រាស់ប្រចាំថ្ងៃជាពិសេសសម្រាប់អ្នកព័ត៌មានដែលត្រូវចុះយកព័ត៌មានជារៀងរាល់ថ្ងៃហើយត្រូវប្រើប្រាស់លាងសម្អាតដៃជាប់ជាប្រចាំអំណោយជាម៉ាស់ចំនួន 20,000 ម៉ាស់និងជែលលាងដៃសម្អាតមេរោគទាំងនេះឯកឧត្តមរដ្ឋមន្ត្រីនឹងធ្វើការបែងចែកដល់បណ្ដាអគ្គនាយកដ្ឋានទាំង5ចំនួនក្រសួងព័ត៌មានសម្រាប់ប្រើប្រាស់ដើម្បីការពារនិងទប់ស្កាត់ការឆ្លងជំងឺ COVID-19